ប្រធានសាស្ត្រីអរគុណអ្នកនៅក្រុមការងាររបស់យើងគឺកំពុងធ្វើដំណើរទៅជួបសិស្សយើងមានមីតធីងមួយទូទាំងរបស់យើងហើយឥឡូវយើងកំពុងធ្វើដំណើរទៅ